ឥឡូវសវ៉ាត្រៀមចេញពីកីឡាករនីហនុមានបាទឥឡូវនេះត្រៀមចេញសេវាទៅហើយបាទខ្ញុំឡើងក្បួយតាមម្ដងបងប្អូនស្រីគាត់អៀនគាត់អាយ៉ោបាទទៀះសេវាជូនហើយជូនឬក៏ចេញអូយបាទពិតជាល្អមែនសេវាខ្សែត្រង់មួយគ្រាប់នេះទីហនុមានធីមបាទទៅហើយអូយសេវាល្អមែនតើបងប្អូនគាត់លឺខ្ញុំហៅឈ្មោះគាត់គាត់អៀនគាត់ករណីខាង INSZ ធ្នាក់លីប្រូបាទធ្នាក់បាឡាវិញបាទចូលកញ្ញាំបាញ់មួយរៀមស្អាតមែនទេបាទហោះចាំមួយអូយនៅលើចូលកញ្ញាំបាទអូយគាត់បាឡាអូយយកបាល់បាល់ចេញទៅហើយដល់ដកបាឡាសិនបាទហោះបញ្ជូនអូយបាទអូយបាទគាត់មកគាត់គេថាគាត់មកចេញស្វាគមន៍មកកានការប្រកួតបាទមិត្តភាពដណ្ដើមពានរង្វាន់ហនុមាន Volleyball Tournament ឆ្នាំ2024នៅបាសាល Platinum Sport Center នៅខាងបរិយពេញហួតបឹងស្នោបងប្អូនណាបាទការប្រកួតនេះសិតទី2ហើយសិតទី1គឺក្រុមបាហនុមានបាបៃខនារីដែលមានអាចស្ថានពណ៌ខៀវយកឈ្នះទៅលើក្រុម INSZ ដែលមានអាចស្ថានពណ៌សលីតការឈើកបាខោពណ៌ខ្មៅបាទលើសវ៉ាត្រៀមចេញពីកីឡាករនីហនុមានបាទឥឡូវនេះត្រៀមចេញសេវាទៅហើយបាទញញឹមឡើងក្បួយតាមម្ដងបងប្អូនស្រីគាត់អៀនគាត់អាយ៉ោបាទទៀះសេវាជូនទៅហើយជូនឬក៏ចេញអូយបាទពិតជាល្អមែនសេវាខ្សែត្រង់មួយគ្រាប់នេះបាទឥឡូវនេះសេវាត្រៀមចេញពីបាទកាលការនេះយើងបន្តទៀតបាទលោតសេវាស្ទើបអត់ទៅអាចតែកូនចូលកន្លែងនេះវ៉ាវត្រកមកចូលសិនបាទតូនេះនេះគោះមិនឡើងទេបាទប្អូនស្រីលេខ14បាទគាត់រកបន្ទុកបាន2គ្រាប់ទៅហើយបាទសម្រាប់ធីមរបស់គាត់បាទហនុមាននេះក្រុមគាត់ល្អបងប្អូនបាទក្រុមគាត់ល្អបាទចូលថ្នាក់បាទសមត្ថខាងស្ដាំរបស់បាទ INSZ ថ្នាក់ពីកញ្ញាអូនស្រីលេខ14បាលេខ19ទៀះបញ្ចូលមកវិញបាលេខ14បញ្ជូនអាទេអាទេអាទេបាលេខសម្បត្តិជំពី NISZ បាទចូលត្រាក់បាទបងអូនស្រីលេខ17បញ្ជូនឲ្យបងស្រីបញ្ជាក់ស្រាលស្រាលណាវ៉ាវបាទគាត់តែងតែយកបន្ទុកបានជូនក្រុមបងប្អូនប្រិមិត្តលេខ17បាទអូមែនទេបាទលើត្រៀមចេញសេវា2បាទអូនស្រីលេខ19លេខ19ទៀះសេវាទៅហើយបាទចូលថ្នាក់បាទប៉ះអល់ខាងអាយ៉ាអូយអត់ទេអត់ឆ្លងទេបាទចេញសេវាបន្តបាទចេញសេវាបន្តទៅហើយណែមកវេបាត់ទៅហើយបាទលើសុំសម្រាប់បច្ចេកទេសបន្តិចសិនលើសវ៉ាចេញពីកីឡាករនីលេខ19ទៅឲ្យបាទចូលថ្នាក់ស្មាត់ខាងស្ដាំបាទបញ្ជូនកន្លែងនេះដាក់មកឡើងអត់ទេអត់ទេអត់ទេបាទអត់ឆ្លងទេបាទឥឡូវនេះសវ៉ាចេញពីក្រុមបាទ INSZ ចូលថ្នាក់លីប្រូបាទដាក់មកឡើងឲ្យស្ដាំលេខ16ណាលេខ17ប្រិមិត្តសុំទោសលេខ17បាទលើសវ៉ាចេញពីកីឡាករនីហនុមានធីមបាទទៅហើយអូយសេវាល្អមែនតើបាទបងប្អូនគាត់លឺខ្ញុំហៅឈ្មោះគាត់គាត់អៀនគាត់បាទឥឡូវសេវាចេញបន្តពីហនុមានធីម
បាទក្រុមកីឡាការិនីបាល់ទះផ្នែកនារីរបស់ក្រុមហនុមានបាទខាង PINZ ដកបញ្ជូនបាទបញ្ជូនទៅឲ្យអ្នកប៉ាសឺប៉ាសេតធើអីចន្លោះរត់ទៅក្រោយពីលេខ6សម្បត្តិស្ដាំបាត់ឈោទះជុលកញ្ញាមលីប្រូបាទដកមកឡើងបាទដកបញ្ជូនសិនអោះអីយ៉ាអាយូលីប្រូដៃសិតមិនសាទៀតអូយបាទអត់បានទេអត់បានទេបាទកីឡាករនីលេខ19បាទអញ្ចឹងកុំឲ្យបាត់ទាញសេវាអូយបាទដកមិនបានល្អទេបាទកីឡាករនីលេខ7បាទអាប្រូនីអាយយើងឥឡូវសេវាចេញមកឲ្យពី NISZ បាទឆ្លងហើយបាទដកជួយសិនហើយចូលកញ្ញាមលីប្រូបញ្ជូនឲ្យនេះទៀះមួយអូយអបដកមកឡើងសិនបាទយកបានទេយកបានស្អាតមែនទេអាយយោបាទបាល់វាញ់មិននេះថាអត់ដោតអត់ទៅបាទឥឡូវសេវាត្រៀមមកហើយបាទចូលថ្នាក់លេខ17បាទឲ្យឈោស្ដាំទៀះចូលថ្នាក់បាទធ្លាក់មកឡើងសិនចេញក្រៅឆ្ងាយណាចេញក្រៅឆ្ងាយណាបើលើសវ៉ាចេញពី center អមែន center ទេបងប្អូនបាទស្មាត់មកខាងក្រោយបាទ center ខាងមុខនោះទេ center ឬផ្លិតចាំមើលបងប្អូនគ្នាបាទ center ខាងមុខនោះទេអោបញ្ជូនឲ្យលេខ14អត់ទេចេញក្រៅឆ្ងាយមែនទេអលសវ៉ាចេញពីបាក់កាឡាករណីខាង INZ ធ្នាក់លីប្រូបាទធ្នាក់បាឡើងវិញបាទចូលកញ្ញាំបាញ់មរៀមស្អាតមែនទេបាទហោះទៀតមួយអូយនៅលើចូលកញ្ញាំបាទអូយគោះបាឡើងអូយកបានបាល់ចេញទៅហើយដល់ដកបាឡើងសិនបាទហោះបញ្ជូនអូយបាទអូបាទគោះគោះគេគោះមកចេញដែរប្រងមកឆ្ងាយណាកញ្ញាលេខ5បាទត្រៀមចេញសេវាហើយបាទត្រៀមចេញសេវាហើយបាទហនុមានធីមលេឌីបាទលើច្រឡំរូលគ្នាវៃច្រឡំរូលឬក៏មិនច្រឡំបាទបាទអាប្រីបាទតើអាប្រីអូបាទពាក់កណ្ដាលវិលេតែម្ដងអត់ឆ្លងទេហើយគូនៅនេះបាទឲ្យក៏អរគុណទៅដល់អាមតៈ Sport ដែលបានឧបត្ថម្ភទៅលើបាទកីឡាករបែកខណ្ឌរីកីឡាកររបស់បាទហនុមានធីមបាទអាមតៈ Sport សូមជូនឲ្យអាមតៈ Sport រឹបអតិជនកាន់តែច្រើនទៅច្រើនទៅហើយលើនេះសេវាត្រៀមចេញពីកីឡាកររនីលេខ5ប្រិមិត្តខាងហនុមានធីមបាទចូលថ្នាក់បាទគោះមកឡើងសិនបាញ់បញ្ចូលចូលមរៀមអាយយលីប្រូទៀះមួយដែរអូយដកបឡៅសិនបាទកំឡុងដៃ1000លីត្រតោនអុកសងវិញណាអូចូលបាត់ទៅហើយអូល្អមែនទែនបាទកីឡាករនេះខាក INZ បាទចូលធ្នាក់លេខ7បាទបញ្ជូនឲ្យស្ដាំអូឈោទៀះតែម្ដងបាទកំឡុងឲ្យគាត់ធូនណាបាទហោះតែមួយយកបាត់ពីលីប្រូស្អត់ដាស់ជើងក្រោមដូចតកែអញ្ចឹងអត់ទៀះមួយចូលត្រអូយបាទស្អត់ទៅស្អត់មកបាទដកកាប់ចូលអូប្រហែលចាន់លេងហើយបងប្អូនណាបាទកាប់ដូចចាន់លេងហើយមិនមែននេះបាទបងប្អូននារីប្រហែលគាត់បាត់ស្កល់ចាន់លេងទេបាទចាន់លេងជាកីឡាករបាល់ដកបាទវ័យក្មេងល្អជាងគេបាទបន្តពីលីហួរតែនេះសេវាចេញមកឲ្យពីខាង INS បាត់ដកមកឡើងសិន
អត់ធូទៀះមួយអត់ចូលទៅដល់បាទបញ្ជូនលីប្រូឲ្យស្ដាប់បាទសាននេះទៀះមួយដល់ចូលដៃទៀតអើយចូលទៅលីប្រូស្អត់ណាលីប្រូខាងហាត់ម៉ានបាទស្អត់ដូចតកាយហ្នឹងទៀះមួយបាទចូលទៅដល់បាទបញ្ជូនបន្តបាទដកមកឡើងសិនហោះហោះចូលកញ្ញាំបញ្ជូនឲ្យស្ដាប់ល្អណាទៀះមួយឈរទៀតអូអូយបាទនិយាយទៅមកក្របទៅចង់មួយនាទីបងប្អូនបាទអូហូយបាទកីឡាករនីរបស់យើងគឺថាបងប្អូនគាត់មានសមត្ថភាពដ៏ល្អណាស់ឥឡូវសវ៉ាជីប៊ីបាទខាងកីឡាករនីកំពុងដៃគាត់ល្អគាត់ឈោងទៀះពោះពុញដោយទំនុកចិត្តប៉ុន្តែទំនុកចិត្តមកក្របនេះគឺចេញខ្សែត្រង់ឆ្ងាយបាទហើយថាវិការដែលបានប្រមូលពីការប្រកួតនេះដែរគឺនឹងប្រគល់ជូនទៅដល់មន្ទីរពេទ្យគុណធៈបុគ្គលសុខសង្គមដ៏ល្អមួយបាទហើយក៏បានជួយរួមអភិវឌ្ឍវិស័យកីឡាបាល់ទះរបស់យើងបាទទាំងផ្នែករីហើយនិងផ្នែកបរោះបាទចូលថ្នាក់បញ្ជូនឲ្យស្ដាំលោតទៀតបន្តិចណាចូលត្រក់លីប្រូខាងវិញបាទដកមកឡើងទៀះសងអាលីប្រូដកមកចូលសិនបាទបិទទៅតែស្មាត់អាចពិបាកអាយ៉ាក៏មកចូលអាយ៉ាអាយ៉ាអូយហត់ដកមកឡើងហត់ស្មាត់បាទដកមកចូលវិញអូយបាទផលិតកញ្ញាំបាត់ទៅហើយបាល់មានសភាពសើមហ្នឹងក៏ធ្វើឲ្យប្រអិលអញ្ចឹងទៅអត់ទៀះទៅហើយបាទផ្លាយភ្នែកប្រយ៉ាងដែរបងប្អូននៅពេលដែលយើងមានបាទបាល់ទៀះនេះបាទគ្រូអញ្ញាកណ្ដាលយើងថ្ងៃនេះគឺលោកគ្រូខុនវាសនាហើយស្មាត់យៈបងប្អូនបាទស្មាត់ដែរសម្បូរទឹកជាងគេបាទលេងមិនសិតដាច់ទឹកថ្មិលតែម្ដងអាយ៉ាទៀះមួយអូយទៅដើមគ្នាខុសដូចគ្នាអូយមកក្របនេះបាទលីប្រូបាទឥឡូវសវ៉ាជិញពីខាង INSZ អូផលិតធ្នាក់មួយបាត់ទៅហើយបាទកីឡាករនីខាងហនុមានធីមបាទឥឡូវនេះសវ៉ាជិញពីកីឡាករនីកំពុងទៅទៀកបាល់ផ្ទុកទៅនឹងតាំពីបាទទៀកមកចូលត្រក់លីប្រូបាទឲ្យស្ដំលោតទៀកមួយអូចេញក្រៅឆ្ងាយមែនទែនបាទសិតទី2ហើយបងប្អូនសិតនេះបាទសិតទី1នេះគឺខាងហនុមានធីមដែលមានអាចស្ថានពណ៌បាទខៀវយកឈ្នះណាបាទធ្នាក់មកឡើង2 setter បាទបញ្ជូនគោះមិនឡើងទេបាទបងប្អូនបាទឥឡូវសវ៉ាជិញ2បាទកីឡាការរនីរបស់ហនុមានបាទកីឡាករ NG បាទ NG ឈ្មោះគាត់ NG ណាបងប្អូនបាទបាទទៀះមកឡើងកន្លែងនេះចូលកញ្ញាំរបស់លីប្រូអោះទៀះមួយណាអូយចាញ់ឆ្ងាយឥឡូវនេះសវ៉ាជិញ2 NISZអបសើស្អាតមែនទែនទៀះមួយប៉ាក់ប៉ាក់បាទបញ្ជូនឲ្យដឺមីទៀះមួយលីប្រូនេះលីប្រូគាត់ស្អាតតាលីប្រូបាទទៅអើយចូលត្រកវិញបាទបញ្ជូនបាល់ទៅលើដកមកឡើងសិនលីប្រូធ្នាក់កន្លែងនេះយោច្បាប់ឱកាសច្បាប់ឱកាសបាទចូលត្រកបាទដកមកឡើងសិនទៀះមួយបាទផលិតកញ្ញាំយកបាទយកបាទអើយអត់ដល់ទេមិនដល់ទេបាទលើសវ៉ាជិទីកីឡាករនីខាងហនុមានធីមមកប្រមិតបាទទៅហើយហនុមានធីមអូយអត់ឆ្លងទេបាទហើយការប្រកួតមាន3សិតអ្នកឈ្នះ2សិតមុនទទួលបានជ័យជំនះទៀះមួយចូលត្រកបាទអូសូវេល្អមិនជើងក្រោមខាងរបស់ក្រុមបណ្ដៃបាទជើងក្រោមផ្លាស់ឡើងទៀះខ្លាំងណាស់បងបាទចូលត្រកអើបញ្ជូនឲ្យអត់ទេដកមកចូលសិនបាទដកអីដកអាយូអត់ឆ្លងទេប៉ុន្តែចាប់បាត់ហើយបាទទី1ទី2គេចាប់បាត់ហើយ
បាទទី1ទី3គឺចាប់បាត់ហើយបាត់តារាងហ្នឹងអូយបាទនេះគេហៅទៀះមកដៃពីលីប្រូគាត់អត់ឆ្លងទេបាទជាគាត់មកជាបាទ19អញ្ជីលេខ7បាទអ៊ូប្រីបាទចូលធ្នាក់បាទដកបាល់ឡើងបាទចូលធ្នាក់អាយ៉ាបញ្ជូនឲ្យខាងស្ដាំបាទលួចបន្តិចកន្លែងនេះធ្នាក់បាល់ឡើងបញ្ជូនបន្តបាទលួចសងវិញអត់ទេអត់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 យកបន្ទុះទេបាទឲ្យខាងស្ដាំបើលួចទៀះបន្តិចចូលធ្នាក់បញ្ជូនឲ្យសម្បត្តិខាងស្ដាំទៀះខ្សែត្រង់ណាបាទអិនជីនេះក៏ទទួលអត់បានទេបងប្អូនហើយបាទអេដមីនសុភីហើយនឹងអេដមីនខេនបងប្អូនយើងអេដមីនសុភីអេដមីនខេនអូយមានការអោសើគ្នាកន្លែងនេះបន្ទុះបន្តជូនខាងអិនអាយបាទអេសិតអូយបាទប្រចាំគ្រាមករອບនេះបន្តែពួកគាត់ឡាយចាប់អស់ហើយបងប្អូនណាឡាយចាប់អស់ហើយគូមុនហ្នឹងគឺចាប់លឿនណាបាទគេដល់គូថ្មីហើយចូលធនៈអូអូច្បាស់កានេះបាទដល់ពេលឃើញចឹងបានហ្នឹងថាទឹកដៃយ៉ាងម៉េចបាទចូលធនៈបញ្ជូនឲ្យដូមីទៀះមួយអត់ទេគៀមដេញបាល់ដែរបាទកីឡាការី17ប៉ុន្តែអត់ទាន់បាទឥឡូវនេះសេវាជញ្ជមកហើយបាទជួលកញ្ញាំបាទសេះស្ដាំទៀះស្រាសាអូយណែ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 បាទឥឡូវសេវាត្រៀមជញ្ជពីបាទកីឡាការនីទៅហើយអត់ឆ្លងទេបាទលេខ9ខាង INSZ ទទួលបានជ័យជំនះមួយសិតវិញហើយបងប្អូនយើងបាទរួមចាំទស្សនាការប្រកួតសិតទី3ដែលជាសិតកាត់ស៊ី